សួស្តីបាទខមេបាទឆាណែលសួស្តីដល់អ្នកនាងដែលមកព្រមបងប្អូនស្វាផផបាលូនបាទបាទបងធំប៊ីកបាលូនអូខេចាំមើលខ្ញុំដល់អ្នកនាងណាBye-bye.